សប្តាហ៍ទី19ព្រះអង្គដែលបានក៏មានរូបរាងឡើងនៅក្នុងពួកអ្នកជឿថ្ងៃទី1លេខរ៉ូម៉ាំង1នៅក្នុងសញ្ញាថ្មីបើកសម្ដែងថាព្រះគ្រីស្ទទ្រង់មានទំនាក់ទំនងយ៉ាងជ្រាលជ្រៅជាមួយនឹងអ្វីដែលយើងជានៅផ្នែកខាងក្នុងរបស់យើងហើយទ្រង់ប្រាថ្នាចង់បានទំនាក់ទំនងជាមួយយើងផ្នែកប្រធានវិស័យភាពកព្រះបានបើកសម្ដែងព្រះរាជបុត្រាទ្រង់ដល់ប៉ុលនិងដល់យើង1ពាក្យថាបើកសម្ដែងក្នុងកាឡាទីជំពូក1ខ16គឺមានសារៈសំខាន់និងជារឿងដ៏មានសារៈសំខាន់បំផុត2ការបើកសម្ដែងគឺការធ្វើឲ្យស្គាល់ឬការបង្ហាញឲ្យមើលឃើញយ៉ាងច្បាស់នៅអ្វីដែលបានជាក់លាក់ទុកពីមុន3នៅក្នុងសញ្ញាថ្មីពាក្យថាបើកសម្ដែងត្រូវបានប្រើក្នុងលក្ខណៈដ៏ជ្រាលជ្រៅទាក់ទងនឹងវិញ្ញាណរបស់យើង4ការដែលព្រះបើកសម្ដែងព្រះរាជបុត្រាទ្រង់ដល់យើងនោះគឺជាការបើកសម្ដែងនៅខាងក្នុងយើងមិនមែននៅផ្នែកខាងក្រៅយើងទេតែនៅខាងក្នុងវិញមិនមែនដោយការមើលឃើញផ្នែកខាងក្រៅតែដោយការមើលឃើញផ្នែកខាងក្នុងវិញ5បំណងព្រះហឫទ័យរបស់ព្រះគឺចង់បើកសម្ដែងព្រះរាជបុត្រាទ្រង់ក្នុងយើងដើម្បីឲ្យយើងបានស្គាល់ទ្រង់ទទួលយកទ្រង់ជាជីវិតរបស់យើងនិងឲ្យយើងក្លាយជាកូនជាច្រើនរបស់ព្រះការបម្រុងចិញ្ចឹមនៅពេលព្រឹកកាឡាទីជំពូក1ខ15 16ប៉ុន្តែកាលព្រះដែលរើសខ្ញុំតាំងពីផ្ទៃម្ដាយមកហើយបានហៅខ្ញុំដោយព្រះគុណទ្រង់បានសពព្រះហឫទ័យនិងបើកសម្ដែងព្រះរាជបុត្រាទ្រង់មកក្នុងខ្ញុំដើម្បីឲ្យខ្ញុំបានផ្សាយដំណឹងល្អពីទ្រង់ដល់ពួកសាសដទៃនោះខ្ញុំមិនបានទៅប្រឹក្សានឹងសាច់ឈាមទេសូលជាអ្នកស្រុកទើសូសនៅតាមផ្លូវទៅក្រុងដាម៉ាស់ដើម្បីចាប់ខ្លួនអ្នកដែលអំពាវនាវដល់ព្រះនាមព្រះអង្គម្ចាស់ការដែលគាត់ប្រឆាំងនឹងព្រះគ្រីស្ទនិងបៀតបៀនក្រុមជំនុំនោះព្រះគ្រីស្ទបានលេចមកឯគាត់នៅពេលដែលព្រះគ្រីស្ទបានជួបគាត់នៅទីនោះប៉ុលបានឃើញព្រះគ្រីស្ទហើយត្រូវបានចាប់ដោយការលេចចេញមករបស់ព្រះគ្រីស្ទហើយគាត់បានក្លាយជាសាវកប៉ុលជាច្រើនឆ្នាំបន្ទាប់ពីគាត់បានទទួលសេចក្តីសង្គ្រោះសាវកប៉ុលបានប្រកាសនៅក្នុងកាឡាទីជំពូក1ខ15ដល់ខ16ថាព្រះបានសពព្រះហឫទ័យនិងបើកសម្ដែងព្រះរាជបុត្រាទ្រង់ឲ្យមកក្នុងគាត់នៅទីនេះប៉ុលមិនបាននិយាយថាព្រះគ្រីស្ទនឹងបើកសម្ដែងអង្គទ្រង់ដល់គាត់ទេប៉ុន្តែនិយាយថាព្រះបិតាសពព្រះហឫទ័យនឹងបើកសម្ដែងព្រះគ្រីស្ទចូលក្នុងប៉ុលការបើកសម្ដែងនេះមិនមែនគ្រាន់តែជានិមិត្តខាងក្រៅប៉ុន្តែជាការមើលឃើញនិមិត្តខាងក្នុងនិមិត្តខាងក្នុងនេះបានធ្វើឲ្យគាត់នឹងមានគុណសម្បត្តិជាសាវកដើម្បីឲ្យគាត់បានសម្ដែងព្រះដ៏ជាព្រះគ្រីស្ទដែលបានបើកសម្ដែងនៅខាងក្នុងគាត់ជាជាងគ្រាន់តែបង្រៀនគោលលទ្ធិនិងទ្រឹស្ដីយោងតាមសាសនាមួយចំនួនអំណានថ្ងៃនេះកាឡាទីជំពូក1ខ11ខ12បានបង្ហាញថាដំណឹងល្អរបស់ប៉ុលមិនត្រូវបានបង្រៀនដោយមនុស្សទេមនុស្សមិនមែនជាប្រភពនៃដំណឹងល្អរបស់គាត់ហើយគាត់បានទទួលការបើកសម្ដែងដ៏អស្ចារ្យនៃដំណឹងល្អនេះដោយផ្ទាល់ពីព្រះអង្គម្ចាស់ការបើកសម្ដែងរបស់ព្រះគ្រីស្ទនៅទីនេះមិនគ្រាន់តែសំដៅលើការទទួលការបើកសម្ដែងតាមរយៈព្រះយេស៊ូវគ្រីស្ទឬការបើកសម្ដែងតាក់ទងនឹងព្រះគ្រីស្ទនោះទេផ្
ផ្ទុយទៅវិញវាសំដៅទៅលើបុគ្គលរបស់ព្រះគ្រីស្ទដែលបានបើកសម្ដែងក្នុងសាវកប៉ុលបានទទួលដំណឹងល្អតាមរយៈការបើកសម្ដែងផ្ទាល់ខ្លួនយ៉ាងដូចនេះការបើកសម្ដែងនេះគឺជាការបើកស្បៃដើម្បីបង្ហាញអ្វីមួយដែលបានលាក់ទុកខាងក្នុងដំណឹងល្អដែលសាវកបានទទួលតាមរយៈការបើកសម្ដែងនៃព្រះគ្រីស្ទគឺជាចំណុចកណ្ដាលនៃការបើកសម្ដែងរបស់ព្រះក្នុងសញ្ញាថ្មីដំណឹងល្អរបស់ប៉ុលបើកសម្ដែងពីព្រះត្រីឯកដែលបានឆ្លងកាត់ដំណាក់កាលคล้ายជាព្រះវិញ្ញាណផ្ដល់ជីវិតដែលរួមបញ្ចូលគ្រប់ទាំងអស់ដំណឹងល្អរបស់គាត់ផ្ដោតទៅលើព្រះត្រីឯកคล้ายជាជីវិតរបស់យើងដើម្បីរួមជាតែមួយនឹងយើងហើយធ្វើឲ្យយើងคล้ายជាតែមួយនឹងទ្រង់ឲ្យយើងคล้ายជារូបកាយរបស់ព្រះគ្រីស្ទនិងសម្ដែងព្រះគ្រីស្ទជាលក្ខណៈក្រុមជនចំណុចកណ្ដាលនៃដំណឹងល្អរបស់សាវកប៉ុលគឺព្រះត្រីឯកទ្រង់ផ្ទាល់នៅក្នុងសភាពត្រីឯករបស់ទ្រង់คล้ายជាព្រះវិញ្ញាណដែលរួមបញ្ចូលគ្រប់ទាំងអស់ដែលបានឆ្លងកាត់ដំណាក់កាលคล้ายជាជីវិតនិងជាគ្រប់ទាំងអស់ដល់យើងសម្រាប់ជាសេចក្តីអំណរដើម្បីឲ្យទ្រង់ហើយនឹងយើងคล้ายជាតែមួយក្នុងការសម្ដែងទ្រង់អស់កលជានិច្ចព្រះជាបុត្រានៃព្រះជាការប្រែសភាពនិងជាការសម្ដែងចេញនៃព្រះជាប្រវោបិណាជាជីវិតដល់យើងបំណងប្រាថ្នារបស់ព្រះគឺចង់បើកសម្ដែងព្រះជាបុត្រាទ្រង់នៅក្នុងយើងដើម្បីយើងអាចស្គាល់ទ្រង់ទទួលយកទ្រង់ជាជីវិតរបស់យើងហើយคล้ายជាកូនជាច្រើនរបស់ព្រះពួកកាឡាទីត្រូវបានពួកកាន់សាសនាយូដាធ្វើឲ្យវង្វេងទៅរហូតដល់គិតថាសេចក្តីបញ្ញត្តិផ្សេងរបស់ក្រឹតវិន័យនោះខ្ពស់លើសជាងព្រះជាបុត្រានៃព្រះដ៏មានប្រជញ្ញរស់ទៅទៀតហើយដូច្នេះហើយនៅក្នុងការបើកនៃគម្ពីរសម្បត្តិរបស់សាវកនេះបានធ្វើបន្ទាល់ថាខ្លួនគាត់ធ្លាប់មានទំនាក់ទំនងយ៉ាងជ្រាលជ្រៅជាមួយសាសនាយូដានិងមានភាពជឿនទៅមុខនៅក្នុងសាសនាយូដាទៀតផងតែព្រះទ្រង់បានជួយគាត់ឲ្យរួចផុតពីប្រព័ន្ធលោកីដ៏អាក្រក់នៅចំពោះព្រះនេត្ររបស់ទ្រង់ដោយព្រះបានបើកសម្ដែងព្រះជាបុត្រារបស់ទ្រង់នៅក្នុងគាត់នៅក្នុងបទពិសោធន៍របស់គាត់បានបើកសម្ដែងថាសាសយូដានិងប្រពៃណីដែលស្លាប់ដែលបានមកពីអយកោរបស់គាត់នោះมันអាចយកមកប្រៀបធៀបនឹងព្រះជាបុត្រានៃព្រះដ៏មានប្រជញ្ញរស់បានឡើយនៅក្នុងជំពូក1ខ16ប៉ុលសង្កត់ធ្ងន់ទៅលើសេចក្តីពិតដែលថាព្រះជាបុត្រានៃព្រះត្រូវបានបើកសម្ដែងនៅក្នុងគាត់នេះបញ្ជាក់ថាការដែលព្រះទ្រង់បើកសម្ដែងព្រះជាបុត្រាទ្រង់ដល់យើងនោះគឺជាការបើកសម្ដែងនៅខាងក្នុងយើងមិនមែននៅខាងក្រៅទេតែនៅខាងក្នុងក៏មិនមែនដោយនិមិត្តខាងក្រៅដែរតែជាការមើលឃើញខាងក្នុងវិញនេះមិនមែនជាការបើកសម្ដែងខាងវត្ថុវិស័យភាពទេតែជាការបើកសម្ដែងផ្នែកប្រធានវិស័យភាពវិញលើសជាងនេះទៅទៀតសាវកប៉ុលនិយាយថាព្រះបានសពហាតីនិងបើកសម្ដែងព្រះជាបុត្រាទ្រង់មកក្នុងគាត់គ្មានអ្វីគប្បប្រហាតីព្រះជាងការបើកសម្ដែងឬការបង្ហាញឲ្យឃើញពីអង្គបុគ្គលដ៏មានប្រជញ្ញរស់នៃព្រះរាជបុត្រារបស់ព្រះបានឡើយ